ហើយដល់ហើយទៅសំបីតែអាក្រោយប្រាសាទអង្គរវត្តហ្នឹងមានចែកដីមួយហើយអាពស់តកែវាចេញមកចេញមកបើក្បាលងេកងក់ងេកងក់ងេកងក់មិនដឹងថាពស់ហ្នឹងវាជាប់នៅក្នុងហ្នឹងក៏មិនដឹងឬក៏វាអោតក្បាលមកដើម្បីតាកទាញចំណីណាមួយក៏មិនដឹងឯងឯនេះនាំគ្នាផ្អើលទៅឈូឆទៅថតអូសូមជួយយកទឹកដីមកវិញកំណិតអញ្ចឹងអញ្ចឹងកុំថាឡើយយកទឹកដីមកវិញការពីអាដីដែលកំពុងនៅឥឡូវការពីមិនទាំងបានផងពោះឯណាដែលចេះកាន់កាភ្លើងមកបាញ់ជាមួយនោះហ៎ហេអានេះមិនមែនទៅខឹងញាតញោមទេតែមកចង់និយាយអញ្ចេះចង់និយាយថាអាចជំនឿខ្លាំងវាមិនអាចផ្ដល់នៅភាពរីកចម្រើនដល់សង្គមជាតិទេមិនដឹងតពោះពោះទៅជួយអីបានហើយអាត្មាក៏លេខមើលទៅសិតតែយាយយាយចូលវត្តទាំងអស់សិតតែអ្នកពុទ្ធាំងសរណង្កិច្ឆាមិទាំងអស់ពុទ្ធាំងធម្មំសង្ឃាំងសរណង្កិច្ឆាមិប៉ុន្តែផ្ទុយទៅវិញជឿទៅលើពោះឲ្យពោះនឹងឯងចូលមកយកទឹកដីពីសៀមឲ្យមកវិញយីម្ចាស់ថ្លៃហើយនេះជាភាពឆោតរបស់មនុស្សតោះនេះញាតិញោមភាពល្ងងមិនត្រឹមតែមិនអាចការពារទឹកដីបានទេថែមទាំងបំផ្លាញនៅទឹកដីជាតិសាសន៍របស់ខ្លួនឯងនេះទៀតទៀតផងនេះជាពាក្យរបស់អាត្មា។